មួយបតក់ពីរបតក់បីបតក់ damage early ទេ។ហើយ skin Pharsa All Star ពណ៌ក្រហមនេះ damage ដូចរៀងឈឺជាងអាពណ៌ស៊ីនទៀតអាពណ៌ខៀវរៀងទឹកសមុទ្ររបស់គេទៀតបើមិនជឿគ្នាយើងយកទៅលេងសាកមើលទៅហើយ game នេះខ្ញុំលេង skin ពណ៌ក្រហមហ្នឹងបានតែ34 kill ទេគ្នាយើង។ អឺអឺអឺ បញ្ជាក់លេងនៅវគ្គ classic ទេដោយសារតែការ test skin ហ្នឹងវាសុវត្ថិភាពជាង test skin នៅក្នុង rank ជៀសវាងគេឲ្យពណ៌អញ្ចឹងណា ចំ skin ស៊ីនគេពណ៌ខៀវទឹកសមុទ្រសំបិតបងឯងលេងពណ៌ក្រហមចឹងហិចមែន? អត់ទេចាំខ្ញុំបញ្យល់ skin Pharsa All Star នេះគេលក់លក្ខណៈជា pass pass ធម្មតាហើយនិង pass plus។ បើអ្នកទាំងអស់គ្នាចង់លេង skin ពីរពណ៌ដូចខ្ញុំទាំងពណ៌ខៀវទាំងពណ៌ក្រហមយើងគួរតែទិញ pass plus ទៅខ្ញុំក៏ recommend ឲ្យអ្នកទាំងអស់គ្នាយក pass plus ដែរយើងអាចលេង skin បានពីរពណ៌ហើយយើងអាចទទួលបាន Crystal of Aurora សរុបទៅបាន150ពី pass plus នឹងទៀតអញ្ចឹងទាំង pass ធម្មតាទាំង pass plus តម្លៃវាស្មើតែគ្នាទេគ្រាន់តែ pass plus ហ្នឹងយើងចំណេញបាន paint skin អាពណ៌ក្រហមហ្នឹងហើយនិង Crystal of Aurora ចំនួន150 150ហ្នឹងវាស្មើនឹង150អាគីបខៀវដូចគ្នាដែរទេ។អញ្ចឹងសរុបមកអាធម្មតាវាស្មើក៏ដូចអា plus អា plus ក៏ដូចអាធម្មតាដែរទេអញ្ចឹងមិនមានលទ្ធភាពយកមួយណាយកមួយហ្នឹងទៅតែសម្រាប់អ្នកដៃ mid lane គួរតែយក599ទៅបានលេង skin ពីរពណ៌។